បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលជា fan របស់ Cambodia Collection បាទថ្ងៃនេះយើងមកទស្សនាឡានទឹកដីនៅវាលកាលមុនយើងកាប់បានតិចឥឡូវថ្ងៃនេះយើងថ្ងៃទី1ខែមករាអូខេឥឡូវយើងមកទស្សនាទាំងអស់គ្នាណាឡានទឹកដីនៅវាលឥឡូវឡានធំសមកមួយហើយបាទឥឡូវយើងឃើញ excavator កំពុងតែធ្វើការអញ្ចឹងតាមរយៈវីដេអូនេះដែរសូមផ្ញើជូនបងប្អូនដែលកំពុងទស្សនាជាពិសេស fan ខ្ញុំដែលតែងតែជួយ like ជួយ comment វីដេអូជាពិសេសបងក៏ដូចជាមាន channel 3-4 channel ដែលគាត់តែងតែ comment លើកទឹកចិត្តអូខេពេញចិត្តឬក៏ចង់បានវីដេអូមិនឥឡូវខ្ញុំព្យាយាមបង្កើតវីដេអូឲ្យបានច្រើនហើយមានបងប្រុសម្នាក់គាត់ថាឲ្យខ្ញុំធ្វើដូច channel ថៃអូខេយើងនឹងព្យាយាមដើម្បីបង្កើតវីដេអូឲ្យវាមានចង់និយាយថាឲ្យមានគេចាប់អារម្មណ៍ច្រើនហើយយើងធ្វើឲ្យធំដូច channel ថៃអញ្ចឹងណាអញ្ចឹងដោយសារ channel នេះខ្ញុំតបតែធ្វើឆ្នាំនឹងដែរទេឆ្នាំ2018អញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយ support channel Cambodia Collection ដែលជាខ្ញុំដាក់ឈ្មោះ channel ហ្នឹងគឺ Cambodia អញ្ចឹងចង់ផ្ដោតសំខាន់ទៅលើប្រទេសកម្ពុជាយើងថាប្រទេសកម្ពុជាយើងក៏អាចធ្វើបានដែរអញ្ចឹងណាអូខេហើយខ្ញុំក៏ពិតខ្ញុំចង់សរសេរជាភាសាខ្មែរទាំងអស់ប៉ុន្តែដោយសារភាសាខ្មែរយើងគេពិបាក search ឧទាហរណ៍ដូច excavator អញ្ចឹងទៅយើងពិបាកសរសេរជាភាសាខ្មែរអញ្ចឹងណាដោយសារឈ្មោះវាជាអញ្ចឹងហើយឡានទឹកដីយើងសរសេរជាខ្មែរស្រេចហើយតកតង Camber Truck អីចឹងយើងសរសេរជាអង់គ្លេសអញ្ចឹងទៅអញ្ចឹងហើយពាក្យច្រើននៅ description ខ្ញុំសរសេរជាភាសាខ្មែរខ្ញុំចង់ឲ្យភាសាខ្មែរយើងហ្នឹងមានគេទទួលស្គាល់អីចឹងណានៅលើអ៊ីនធឺណិតឲ្យវាកាន់តែច្រើនហើយរកកំហុសខុសឆ្គងដែរដោយការនិយាយឬក៏ដោយការសរសេររបស់ខ្ញុំនៅក្នុង description នេះសូមពុកម៉ែបងប្អូនមេត្តាអធិស្ឋានផងអូខេឥឡូវយើងទស្សនាបងប្អូនគ្នា excavator ម៉ាក Volvo AC 1212 LZ បាទខ្ញុំមិនដឹងថា excavator នឹងសូនប្រហែលទេបងប្អូនយ៉ាហើយអាខាងនោះមួយទៀតដោយសារអត់ធ្វើការទេដោយសារថាវាមានបញ្ហាឬក៏ទឹកកង់អត់ទាន់មកអញ្ចឹងណាខ្ញុំអត់ទាន់បានទៅកន្លែងជិះឡានទេអូខេកន្លែងនេះគឺកន្លែងដែលយើងកាប់អស់ច្រើនតែបងប្អូនគាត់វាវីដេអូខ្ញុំធ្វើបដាពេលខ្លះខ្ញុំបានមកថតអញ្ចឹងណាពេលខ្លះយើងបានមកថតអញ្ចឹងទៅហើយបងប្អូនខ្លះគាត់ថាថតកន្លែងដដែលយើងរកកន្លែងថ្មីក៏ពិតយើងចង់បានកន្លែងថ្មីដែរប៉ុន្តែដូចបងប្អូនឃើញស្រាប់ហើយបើមកកន្លែងយើងកាប់ច្រើនយ៉ាងហ្នឹងណាហើយងាយបានកន្លែងថ្មីណាហើយយើងដើរកាប់ពីនេះតិចនោះបន្តិចអត់កើតទេយើងត្រូវមានកន្លែងមួយដែលត្រូវកាប់ប្រហែលហាត់ឬក៏ប្រហែលការ៉េអញ្ចឹងទៅយើងត្រូវកាត់ដីនឹងបណ្ដោយយើងយកដីនឹងទៅដាក់ទៅកន្លែងណាក៏បានដែរបើសិនយើងដើរកាប់ឯនេះបន្តិចនោះបន្តិចក៏វាអត់កើតដែរនេះដោយសារយើងក្រុមហ៊ុនខ្នាតធំអញ្ចឹងខ្ញុំថាបងប្អូនមេត្តាchia sẻទាំងអស់គ្នាចំពោះករណីថាឲ្យខ្ញុំបង្កើតវីដេអូទៅកន្លែងដដែលអូខេឥឡូវពេញមួយហើយចេញទៅហើយមួយនេះកំពុងតែរងចាំមកហើយមួយនេះកំពុងតែដាក់អូខេសូមពុកម៉ែបងប្អូនទទួលក៏ដូចជាពេញចិត្តជួយ like វីដេអូម្នាក់មួយមកអ្នកដែលកំពុងមើលបាទជួយ like វីដេអូម្នាក់មួយមកតាមរយៈ account channel របស់បងប្អូនហើយបងប្អូនចង់បានវីដេអូមិនបងប្អូនអាចជួយ comment នៅខាងក្រោមអញ្ចឹងមកហើយមួយទៀតសូមអធិស្ឋានទៅដល់ប្រូម្នាក់ដែល comment ថាឲ្យខ្ញុំអូខេហើយឥឡូវយើងមើលឡាននេះdesign ហើយដូចជាការផាត់ពណ៌លេងពណ៌គឺស្ទើរតែដូចឡាននៅប្រទេសថៃតែម្ដងហ្នឹងបានចូលហើយបាទពណ៌វាគឺលេងដូចប្រទេសថៃអញ្ចឹងបងប្អូនលេងដូចឡាននៅប្រទេសថៃយ៉ាមកមួយទៀតហើយបាទកំពុងតែរងចាំអញ្ចឹង channel យើងនេះគឺយើងបង្កើតនៅស្រុកខ្មែរយើងទេក៏ពិតខ្ញុំចង់ទៅថតគៀកប៉ុន្តែនេះបងប្អូនឃើញប្រាប់ឲ្យទៅអត់កើតទេតោះដើរវៀងខាងនោះគឺខ្ញុំថតហាក់ដូចថតពីក្រោមអញ្ចឹងថតទៅដាក់ច្បាស់ហើយបងប្អូនយ៉ាឥឡូវពេញហើយអាហ្នឹងអត់តូចទេបាទតូចពេញយ៉ាឥឡូវចាំមើលប្រហែលដៃដែលវាពេញឡានហ្នឹងឥឡូវដល់មួយ
ចូលពេញដីគ្រួចូលបងប្អូនពីប៉ែហើយអធិស្ឋានដល់ប្រូម្នាក់ដែលឲ្យខ្ញុំធ្វើវីដេអូធ្វើផ្លូវប្រូដោយសារជាខ្ញុំដើរជាមួយនឹងខាងដឹកអីចឹងណាអត់តកតងជាមួយនឹងខាង construction រហូតទេអត់តកតងជាមួយរឿងធ្វើផ្លូវទេហើយម្យ៉ាងទៀតខ្ញុំមិនដឹងថាម៉េចទេតែគាត់ដឹងថាពេលខ្ញុំទៅសុំគេថតនៅខាងនោះសាកអញ្ចឹងវិញគេអត់ឲ្យយើងថតទេតងជាមួយការធ្វើផ្លូវធ្វើបុកគ្រឹះធ្វើអីចឹងណាគេអត់ឲ្យយើងថតទេដោយសារគេខ្លាចយើងអ្នកសរសែតឬក៏គេខ្លាចយើងយកទៅបរិហាគេដោយសារការធ្វើរបស់គេអត់ជាប់ឬក៏មានគុណភាពខ្វះអីចឹងយើងអត់ដឹងទេអានោះជារឿងរបស់គេប៉ុន្តែគេអត់ឲ្យយើងថតទេកុំទៅថតអីតាមផ្លូវបើអត់មានខាងខ្ញុំទៅគឺមិនបាច់ទៅបានដែរតែបើថាខាងក្រុមហ៊ុនខ្ញុំទៅគឺអត់អីទេយើងអាចសុំគាត់ហើយយើងថតជាមួយគាត់បានអញ្ចឹងណាប៉ុន្តែបើសិនជាខាងអាចនិយាយទៅថាខាងរាជរដ្ឋាភិបាលខាងទីខាងក្រសួងខាងអីតកតងជាមួយនឹងគុណគេហៅខ្សែធម្មពលបិទបញ្ជូនអីចឹងណាខាងហ្នឹងគឺយើងទៅអត់បានដោយសារគេអត់ឲ្យយើងថតគ្រាន់តែយើងលើកកាមេរ៉ាថតជាស្លាប់ទៅមិនបានផងគឺគេហាមយើងដីឲ្យយើងចឹងណាគេអត់គិតថាយើងយកធ្វើស្អីទេគឺខ្លាចយើងយកទៅថាគេធ្វើអត់គ្រប់លក្ខខណ្ឌអីចឹងឧទាហរណ៍ដូចគេកស៊ូចាក់កស៊ូ10ត្រូវ10បេអញ្ចឹងទៅដាក់17 8បេអាហ្នឹងជារឿងរបស់គេអញ្ចឹងវាខ្លាចយើងរីកាអញ្ចឹងណាបងប្អូនអញ្ចឹងសង្ឃឹមថាបងប្អូនការសំណូមពររបស់បងប្អូនគឺខ្ញុំអាចធ្វើបានតែទៅជាមួយការធ្វើផ្លូវឲ្យជាស្រ័យផងបងប្អូនតែបើសិនជាយើងធ្វើផ្លូវលំផ្លូវអីអត់មានគ្រោះកស៊ូអត់មានអីអាហ្នឹងវាអត់ទៅបញ្ហាប៉ុន្តែភាគច្រើនខ្ញុំតេស្តមើលគេអត់ឲ្យយើងថតបណ្ដោយអូខេឥឡូវយើងមកទស្សនាឡានយើងទាំងអស់គ្នាទៀតបាទហើយចៅត11បាទប៉ុន្តែចូលអូខ្ញុំភ្លេចរកហើយបងប្អូនអើយជាស្រ័យមិញខ្ញុំទៅណាស់ហើយទេតែឡើយទេយ៉ាចូលដាក់គឺ ETC បាទយ៉ាតាមរយៈវីដេអូនេះផងដែរសូមផ្ញើជូនទៅដល់ហ្វេនខ្ញុំទាំងអស់គ្នាជាពិសេសហ្វេនរបស់ Cambodia Collection តែម្ដងបាទវីដេអូនេះគឺមាននៅក្នុង Channel Cambodia Collection តែជា Channel ខ្មែរលើកទី1បង្អស់នៅក្នុងកម្ពុជាតែម្ដងគឺខ្ញុំបដោតសំខាន់ទៅលើតែ excavator ទៅលើគ្រឿងចក្រអញ្ចឹង Cambodia Collection បាទ Collection មានន័យថាការជ្រើសរើសអញ្ចឹងជ្រើសរើសនៅកម្ពុជាគឺទៅមួយគ្រឿងចក្រតែម្ដងបាទអញ្ចឹងដោយបងប្អូនឃើញស្ដាប់ហើយពេលខ្លះខ្ញុំនិយាយពីវត្តនិយាយទៅជួយដើម្បីឲ្យតាមពីរត់យ៉ាឥឡូវពេញមួយហើយបាទទៅហើយគាត់អាយនេះដូចឡានថៃសុខបងប្អូនអើយបើលេងអារយៈអាបតោងយើងយកលេងច្រើនទៀតហើយគឺថៃសុខតែម្ដងយ៉ាទៅហើយបាទពេញមួយហើយអញ្ចឹងយើងមកទស្សនា68នេះទៀតបាទបងប្អូនយ៉ាឥឡូវយើងស៊ូមទៅគៀកបន្តិចអូខេយ៉ាថ្ងៃនេះថ្ងៃអត់តន់ទៅបើកដោយសារវាអត់តន់ថ្ងៃអត់តន់ទៅរះខ្លះអញ្ចឹងការថតទៅមើលទៅវាដូចជាល្ងិតបាទអរគុណបងប្អូនហើយកុំភ្លេចជួយ like ម្នាក់មួយមកបាទជួយ like មកអត់ខាតអីទេបងប្អូនទេបាទជួយ like ម្នាក់មួយជួយ like មួយម្នាក់មកដើម្បីជាកម្លាំងចិត្ត100នាក់សូមឲ្យ like បាន20 100 view ឯងគឺតែបងប្អូនកម្មាដែលកំពុងតែទស្សនាដែលពេញចិត្តហើយអាចចំណាំបានគឺ channel ខ្ញុំ Cambodia Collection search នៅពេលណាក៏ឃើញដែរបាទឲ្យទៅ search ឲ្យទៅវាយត្រូវ Cambodia Collection បាទអសតតូចក៏បានសតធំក៏បានដែរបងប្អូនចេញតែម្ដង Cambodia Collection យ៉ាឥឡូវជិតពេញមួយទៀតហើយបាទអូខេតាមរយៈវីដេអូនេះដែរសូមផ្ញើជូនបងប្រុសបងរស្មី Mr. Col Mr. Heng Mr. Chip ដែលតែងតែ support និងជួយលើកទឹកចិត្តដល់ខ្ញុំតាមរយៈការលេខឆាតទាំងអស់គ្នាបាទអូខេវីដេអូខ្ញុំនេះគឺខ្ញុំបដោតសំខាន់ទៅលើ excavator Mark Volvo Easy 210 VLC បាទយ៉ា
ហើយវីដេអូនេះផងដែរគឺមានតែនៅក្នុង channel Cambodia Collection ទេហើយតើតើជាមួយនឹងបងប្អូននៅចង់ខ្ញុំធ្វើវីដេអូឲ្យលើកពី10នាទីតើតើមក10នាទី live វិញខ្ញុំនិយាយថាទៅយើងចង់ធ្វើវីដេអូវែងតែតើតើការ upload គឺពិបាកមែនតើបងប្អូននៅអ៊ីនធឺណិតគឺពិបាក upload មែនតើអូខេអញ្ចឹងខ្ញុំថាបងប្អូនជួយចុច like subscribe ហើយនឹង comment ទៅលើវីដេអូ Cambodia Collection បាទបងប្អូនចង់បានវីដេអូច្រើនទៀតតើតើជាមួយនឹងគ្រឿងឆាក់ឡានហើយទីតាំងកន្លែងផ្សេងតើតើវាយប្រៃវាយអីបងប្អូនអត់តែចុច subscribe ទៅ channel ហើយបងប្អូនចុចទៅលើ my video ឬក៏ចុចទៅលើវីដេអូគឺបងប្អូនឃើញវីដេអូវាច្រើនទៀតនៅក្នុងនេះ channel របស់ខ្ញុំតែម្ដងអូខេអញ្ចឹងតាមរយៈវីដេអូនេះផងដែរក៏សូមបញ្ចប់ទៅនឹងសិនហើយបងប្អូនកុំភ្លេចជួយតាមដាននៅវីដេអូផ្សេងទៀតនៅក្នុង channel របស់ខ្ញុំ